នៅរសៀលថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកអុកញ៉ាលីគូលៀនប្រធានក្រុមហ៊ុន Guoxing Group Companies និងសហការីចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារក្នុងឱកាសអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាមហាអនុតំបន់ក្នុងឱកាសអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាមហាអនុតំបន់មេគង្គលើកទី8នៅថ្ងៃទី6ទី7ខែវិច្ឆិកាឆ្នាំ2024នៅទីក្រុងគុនមីងខេត្តយូណានសាធារណរដ្ឋប្រជាមានិតចិនក្នុងឱកាសនៃជំនួបលោកអុកញ៉ាប្រធានក្រុមហ៊ុនបានគោរពជម្រាបជូនសម្ដេចបវរធិបតីអំពីសកម្មភាពវិនិយោគនាពេលកន្លងមករបស់ក្រុមហ៊ុននៅកម្ពុជានិងអំពីផែនការពង្រីកការវិនិយោគរបស់ក្រុមហ៊ុនក្នុងរយៈពេល5ឆ្នាំខាងមុខលើការបង្កើតសួនឧស្សាហកម្មក្រៅពីការវិនិយោគលើសួនឧស្សាហកម្មក្រុមហ៊ុន Guoxing Group ក៏នឹងពិនិត្យលទ្ធភាពក្នុងការវិនិយោគវិស័យកសិកម្មដោយផ្ដោតលើការផលិតជីធម្មជាតិដើម្បីពង្រឹងគុណភាពដីនិងជំរុញផលិតភាពផលិតផលកសិកម្មលោកប្រធានក្រុមហ៊ុនបានបន្ថែមទៀតថាបណ្ដាក្រុមហ៊ុនជាច្រើនរបស់ចិនបានធ្វើដំណើរទស្សនកិច្ចពាណិជ្ជកម្មមកកម្ពុជា4លើកមកហើយក្រោមការសម្របសម្រួលរបស់ Guoxing Group ដើម្បីស្វែងយល់អំពីសក្តានុពលនិងឱកាសវិនិយោគនៅកម្ពុជាព្រមទាំងបានបញ្ញាបោះទុនវិនិយោគនៅក្នុងសួនឧស្សាហកម្មនិងបង្កើតរោងចក្រនៅកម្ពុជាជាការឆ្លើយតបសម្ដេចបវរធិបតីបានសម្ដែងនូវការរីករាយចំពោះក្រុមហ៊ុនដែលបានបោះទុនវិនិយោគនៅកម្ពុជានិងមានផែនការពង្រីកការវិនិយោគបន្ថែមទៀតសម្ដេចបវរធិបតីបានបញ្ជាក់អំពីការដាក់ចេញនូវគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលផ្ដល់ការលើកទឹកចិត្តនិងការគាំទ្រដល់ជោគជ័យរបស់បណ្ដាក្រុមហ៊ុនវិនិយោគនៅក្នុងប្រទេសកម្ពុជាព្រមទាំងបានគូបញ្ជាក់ផងដែរថានេះជាចំណុចដ៏ល្អមួយដែលក្រុមហ៊ុន Guoxing Group មានបណ្ដាក្រុមហ៊ុនចូលរួមច្រើនដើម្បីផលិតជាខ្សែច្រវាក់ផលិតកម្មនៅក្នុងប្រទេសកម្ពុជាដើម្បីកាត់បន្ថយការនាំចូលវត្ថុធាតុដើមពីក្រៅប្រទេសសម្ដេចបវរធិបតីក៏បានគូបញ្ជាក់ផងដែរថារាជរដ្ឋាភិបាលផ្ដល់នូវការគ្រប់គ្រងនិងផ្ដល់ការលើកទឹកចិត្តដល់ក្រុមហ៊ុនវិនិយោគដែលផលិតនៅខ្សែច្រវាក់ផលិតកម្មដើម្បីផ្គត់ផ្គង់ក្នុងស្រុកនិងនាំចេញទៅក្រៅប្រទេស